លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ11កើតខែបុស្សឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី25ខែធ្នូឆ្នាំ2020នេះដោយសេចក្តីនឹករលឹកដល់គុណូបការៈរបស់បុព្វការីជនកូនចៅព្រមទាំងសាច់ញាតិរបស់អបាសកពៅពំដែលរស់នៅក្នុងនិងក្រៅប្រទេសបានប្រារព្ធកម្មវិធីបុណ្យតក្កិណានុបទានជូនចំពោះអបាសកពៅពំព្រមទាំងក្រុមញាតិគ្រប់រូបដែលបានលាចាកលោកទៅហើយកម្មវិធីនេះប្រព្រឹត្តឡើងនៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបោះស្បូវស្រុកបណេព្រះខេត្តបន្ទាយមានជ័យក្នុងនោះមានការប្រគេនចង្ហាន់ព្រះសង្ឃចំនួន152ព្រះអង្គផងដែរដែលឡែកនៅក្នុងល្ងាចនេះព្រះតេជគុណចិនចន្ទថនគង់នៅសហរដ្ឋអាមេរិកនិងព្រះគ្រូចារតិការវត្តតាំងក្រសាំងខាងជើងរាជធានីភ្នំពេញព្រមទាំងឧបាសកឈុំសាវឿនមានសទ្ធាជ្រះថ្លាបានប្រគេនភេសជ្ជៈចំពោះព្រះសង្ឃទាំងអស់ដែលគង់ក្នុងវត្តតេតតោបញ្ញាំងបវតតិបុណ្យរំលឹកចម្រើនដល់អ្នកធ្វើទានសូមអរព្រគុណនិងសូមអរគុណ